ទៅមកជើងចូលកាឡុងហើយមកនេះហើយមកនេះហើយយើងទៅចាំចូលយើងមើលទៅតាមចូលយើងតាមនេះក៏ចូលយើងទៅតាមនោះយោហេកាឡុងមកជើងមកស្លៀកឃើញគាត់ទៀងហ៎ចាំមួយពីរទៅចូលលឿនលឿនកន្លត់ទេកន្លត់ទៅវិញNo, no, no.